រាបសួរបងប្អូនអរគ្នាដែលមានវត្តមាននៅទីនេះខ្ញុំបាទឈ្មោះឡៅឆេងដែលមានឈ្មោះនៅក្នុង page នោះគឺឈ្មោះពូឆេងអញ្ចឹងអឺបងប្អូនដែលនៅទីនេះតើមានបងប្អូនណាដែលធ្លាប់មើលខ្ញុំនៅក្នុងតាម Facebook page ទេបងប្អូនអរគ្នាបាទអញ្ចឹងអ្នកដែលអត់ទាន់បានមើលថ្ងៃនេះខ្ញុំនឹងរាយរាប់ពីប្រវត្តិខ្លះៗដែលជាប្រធានបទសិប្បកម្មខ្មែរមិនអន់ទេឲ្យតែយើងចេះច្នៃខ្ញុំសូមណែនាំខ្លួនខ្ញុំភាសាទៀតដែរខ្ញុំគឺជា CEO ផលិតខោមួយរូបដែលមានទីតាំងនៅទីក្រុងប៉ោយប៉ែតហើយក៏ជាអ្នកធ្វើការចែករំលែកនៅតាម Facebook ដូចជាធ្វើ content ពីរបៀបស្លៀកពាក់របៀបថតរូបហើយនឹងមួយទៀតនោះគឺការចែករំលែកនៅតាមរបៀបទូរស័ព្ទគេហៅថា technology ដែលមានការគ្រប់គ្រងខ្លាំងមែនទែនមួយរយៈក្រោយនេះ គឺផុសទៅវាវាបាន view ច្រើនច្រើនដោយសារតែមានបងប្អូនគ្រប់គ្រងអញ្ចឹងចូលមកដល់ប្រធានរបស់យើងខ្ញុំបានរៀបការនៅឆ្នាំ2009ចំពោះដែលខ្ញុំធ្វើសិប្បកម្មខ្មែរនេះគឺជាមុខរបររបស់ប្រពន្ធខ្ញុំគឺតាំងពីឆ្នាំ2007មកមុនខ្ញុំការទៀតតខ្ញុំការបានដល់ឆ្នាំ2009មកគឺខ្ញុំចាប់ផ្ដើមជាមួយគ្រួសារខ្ញុំហ្នឹងគឺដេដេខោមករហូតក៏ប៉ុន្តែគឺយើងដេលក់បានន័យថាលក់ទៅខាងថៃប្រទេសថៃដែលក៏យើងកំពុងមានរឿងមួយហ្នឹងអឺគឺយើងផលិតខោបែបលក្ខណៈថាមិនមែនជាខោដែលយើងលក់អឺបែបស្អាតស្អាតហើយវាមិនមែនស្អាតដូចថាស្អាតភ្លឹងដូចខោខ្ញុំពាក់ទេខោបែបខោរយបានន័យថាយើងគឺលក់បោះដុំអឺការជំនាន់ហ្នឹងដែរចំពោះការលក់គឺយើងលក់ដាច់ខ្លាំងណាស់យើងលក់បោះដុំបោះទៅថៃអឺខោទាំងអស់គឺយើងដេនៅប៉ោយប៉ែតដេនៅប៉ោយប៉ែតក៏ប៉ុន្តែនៅក្នុងបាយហ្នឹងគេដាក់ថា made in Thailand យើងដេដេដេតម្រូវឲ្យខាងថៃគេលក់គេកំងឲ្យយើងដាក់ថា made in Thailand ក៏ប៉ុន្តែជាក់ស្ដែងខោហ្នឹងយើងដេនៅប៉ោយប៉ែតយើងទេគឺខាងខ្ញុំហ្នឹងឯងបានន័យថាដេបោះធំបោះបោះដុំធំឲ្យភ្ញៀវហ្មងណាភាគច្រើនអឺខាងថៃយើងនៅបូបេគេបោះទូទាំងប្រទេសថៃតែម្ដង។